សំណុំរឿងទាំង3របស់ជនជាប់ចោទស្រីសេនាគឺមានជាអាចបទឃាតកម្មប៉ុនប៉ោមនុស្សឃាតនិងប្រើប្រាស់អាវុធដោយគ្មានការអនុញ្ញាតប្រព្រឹត្តនៅចំណុចបរិយាពេងហួតបឹងស្នោសង្កាត់នីរោធខណ្ឌច្បារអំពើរិទ្ធនីភ្នំពេញកាលពីថ្ងៃទី17ខែមិថុនាឆ្នាំ2024បទល្មើសប្រមទ័នដែលមានចែងនិងប្រទាទោសតាមមាត្រាទី27មាត្រាទី199មាត្រាទី299ក្រមប្រមទ័ននៃប្រជាជាតិកម្ពុជាមាត្រាទី20នៃច្បាប់ស្តីពីការគ្រប់គ្រងអាវុធគ្រឿងផ្ទុះនិងគ្រាប់លំសៀវទឹកដីប្រកាសព័ត៌មានដដែលបានបញ្ជាក់ថាចំពោះសំណុំរឿងទី1និងទី2ក្រោយពីបានស្រាវជ្រាវនិងបំពេញកិច្ចស៊ើបសួរដោយម៉ត់ចត់តាមនីតិវិធីច្បាប់សពគ្រប់ចារក្រុមស៊ើបសួរបានចេញយកាដំណោះស្រាយសម្រាប់បញ្ជូនសំណុំរឿងប្រមទ័នទាំងពីរខាងលើនេះតទៅតឡាការជំនុំជម្រះឲ្យតឡាការបានកំណត់ការបដិឆានសាវនាកានៅពេលខ្លីខាងមុខរីឯសំណុំរឿងទី3ចារក្រុមស៊ើបសួរបានកំពុងត្រៀមបတ်ការស៊ើបសួរដើម្បីបញ្ជូនសំណុំរឿងទៅជំនុំជម្រះតាមនីតិវិធីច្បាប់គួររំលឹកថាជនជាប់ចោទឈ្មោះសិសេនាបានប្រព្រឹត្តអំពើឃាតកម្មគួរដណ្ដឹង2រូបនិងបុគ្គលិក2រូបទៀតរងរបួសនៅបរិយាមួយកន្លែងក្នុងរាជធានីភ្នំពេញកាលពីថ្ងៃទី17ខែមិថុនាឆ្នាំ2024បន្ទាប់មកលោកត្រូវបានតុលាការសម្រេចឃុំខ្លួនជាបណ្ដោះអាសន្ននៅមណ្ឌលអប់រំកាយប្រែទី1ពន្ធនាគារព្រៃសរហើយត្រូវបានព្រះមហាក្សត្រចេញព្រះរាជកិច្ចបញ្ចប់គូររមងារអុកញ៉ាកាលពីថ្ងៃទី20ខែមិថុនាឆ្នាំ2024ភាពនៃហត់នឹងការលះបង់របស់បងប្អូនកងកម្លាំងគ្រប់ប្រភេទនិងមន្ត្រីរាជការក្នុងការថែរក្សាសន្តិសុខសុវត្ថិភាពនិងសណ្ដាប់ធ្នាប់សាធារណៈជូនបងប្អូនជនរួមជាតិនេះឱកាសព្រះរាជពិធីបុណ្យអុំទូកពិតជាសំខាន់និងត្រូវការយកចិត្តទុកដាក់ជាខ្ពស់នេះអុកញ៉ាលៀងមេសាស្ថាបនិកនិងជាប្រធានក្រុមហ៊ុនអគ្គនាយកក្រុមហ៊ុនខ្មែរបរិជីបានឧបត្ថម្ភទឹកភាសាបរិសុទ្ធកម្ពុជានិងភេសជ្ជៈសរុបជាង20,000កែក្នុងនោះផលិតផលជិត14,000កែបានផ្តល់ជូនស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញរដ្ឋបាលរាជធានីភ្នំពេញនិងកងកម្លាំងអាវុធហត្ថរាជធានីភ្នំពេញដើម្បីចាត់ចែងជូនបងប្អូនកងកម្លាំងរាជអាវុធហត្ថពលិះមន្ត្រីរាជការកីឡាករប្រណាំងទូកងក្នុងការបំពេញបេសកកម្មអំឡុងពេលបុណ្យអុំទូកនេះជាពិសេសខ្មែរបរិជីបានចែកភេសជ្ជៈនិងទឹកភាសាបរិសុទ្ធកម្ពុជាដល់សាធារណជនដែលបានចូលរួមបុកអំបុកក្នុងរាជធានីភ្នំពេញដោយអត់គិតថ្លៃរឹតតែពិសេសជាងនេះទៅទៀតខ្មែរបរិជីបានរៀបចំមហាព្រឹត្តិការណ៍ប្រគំតន្ត្រីទេសចរខ្នាតយក្សនិងជាមហាព្រឹត្តិការណ៍ប្រដាល់គុនខ្មែរទូទាំងប្រទេសរយៈពេល3ថ្ងៃជាប់គ្នាសរុបជាង4ទីតាំងកាន់តែរំភើបភេសជ្ជៈបើកម្លាំងវើកនិងរៀបចំព្រឹត្តិការណ៍មកលេងអុំទូកក៏វើកឈ្នះម៉ូតូដើម្បីនាំមហាសំណាងមកបងប្អូនកីឡាករក៏ដូចជាមហាជនទាំងអស់នៅថ្ងៃទី16ខែវិច្ឆិកានៅទីតាំងប្រគំតន្ត្រីវើកធัวខនសឺតនៅ OCIC ចាប់ពីម៉ោង 12:30 នាទីថ្ងៃត្រង់